បណ្ដាធនាគារនៅប្រទេសរុស្ស៊ីនៅពេលនេះកំពុងជួបអាសន្នអស់ប្រាក់យន់របស់ចិនហើយកត្តាដ៏ចម្បងដែលធ្វើឲ្យធនាគារទាំងនោះអស់ប្រាក់យន់គឺដោយសារតែបណ្ដាក្រុមហ៊ុនហិរញ្ញវត្ថុចិនបានដកខ្លួនចេញមិនហ៊ានរកស៊ីជាមួយប្រទេសរុស្ស៊ីតទៅទៀតព្រោះខ្លាចទទួលរងទណ្ឌកម្មពីលោកខាងលិចដែលដឹកនាំដោយសហរដ្ឋអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Business Insider បណ្ដាធនាគារក្នុងប្រទេសរុស្ស៊ីបានជំរុញឲ្យធនាគារកណ្ដាលរុស្ស៊ីដោះស្រាយបញ្ហាកង្វះសាច់ប្រាក់យន់ធ្ងន់ធ្ងរនៅក្នុងប្រទេសរូបិយប័ណ្ណរូបលរបស់រុស្ស៊ីបានធ្លាក់ថ្លៃ 75% បើធៀបទៅនឹងប្រាក់យន់របស់ចិនកាលពីដើមសប្ដាហ៍កន្លងទៅការធ្លាក់ថ្លៃនេះបានកើតឡើងភ្លាមបន្ទាប់ពីក្រសួងហិរញ្ញវត្ថុរុស្ស៊ីបានប្រកាសពាក្យថាធនាគារកណ្ដាលរុស្ស៊ីនឹងកាត់បន្ថយការលក់ប្រាក់យន់របស់ចិនប្រចាំថ្ងៃរបស់ខ្លួនពីជាង 7,000 លានដុល្លារអាមេរិកមកនៅត្រឹម 200 លានដុល្លារអាមេរិកធនាគាររដ្ឋដ៏ធំមួយរបស់រុស្ស៊ី SB Bank បាននិយាយថាខ្លួនមិនអាចផ្ដល់ប្រាក់កម្ចីជាប្រាក់យន់បានតទៅទៀតទេព្រោះខ្លួនលែងមានប្រាក់យន់សម្រាប់ទូទាត់ពាណិជ្ជកម្មទៀតហើយទន្ទឹមនេះធនាគារធំបំផុតទី2របស់រុស្ស៊ី VTB បានគូបញ្ជាក់ថាខ្លួនបានជំរុញឲ្យធនាគារកណ្ដាលរុស្ស៊ីដោះស្រាយបញ្ហាខ្វះសាច់ប្រាក់យន់ធ្ងន់ធ្ងរតាមរយៈការផ្គត់ផ្គង់ប្រាក់យន់បន្ថែមទៀតហើយថាបណ្ដាអ្នកនាំចេញទៅកាន់ប្រទេសរុស្ស៊ីក៏គួរតែលក់ប្រាក់យន់ទៅឲ្យប្រទេសរុស្ស៊ីផងដែរបើសូមបញ្ជាក់ថាបណ្ដាធនាគារចិនកាន់តែស្ទាក់ស្ទើរក្នុងការធ្វើពាណិជ្ជកម្មរូបិយប័ណ្ណនៅក្នុងប្រទេសរុស្ស៊ីបន្ទាប់ពីសហរដ្ឋអាមេរិកបានគម្រាមដាក់ទណ្ឌកម្មលើប្រទេសណាដែលធ្វើពាណិជ្ជកម្មជាមួយប្រទេសរុស្ស៊ីខណៈដែលរុស្ស៊ីកំពុងបន្តដុតបញ្ឆេះភ្លើងសង្គ្រាមឈ្លានពានលើអ៊ុយក្រែនឲ្យឆេះកាន់តែសន្ធោសន្ធៅដែលមិនដឹងថ្ងៃបញ្ចប់នៅពេលណានោះទេបញ្ហាលំបាកក្នុងការទូទាត់រវាងបណ្ដាក្រុមហ៊ុនរុស្ស៊ីនិងធនាគារចិនបានកើនឡើងកាន់តែខ្លាំងក្នុងប៉ុន្មានសប្ដាហ៍ចុងក្រោយនេះដោយធនាគារចិនស្ទើរតែទាំងអស់ទៅហើយបានបង្ខំចិត្តឈប់ធ្វើប្រតិបត្តិការទូទាត់ជាមួយរុស្ស៊ីប្រព័ន្ធផ្សព្វផ្សាយមួយរបស់រុស្ស៊ីបានរាយការណ៍ថាធនាគារមួយចំនួនថែមទាំងបានវេត្រឡប់ទៅវិញទៀតផងនៅការទូទាត់ថ្លៃទំនិញដែលបានបញ្ជូនទៅដល់ប្រទេសរុស្ស៊ីរួចហើយដោយសារតែការភ័យខ្លាចទទួលរងនូវទណ្ឌកម្មទន្ទឹមនេះការទូទាត់ពាណិជ្ជកម្មរបស់បណ្ដាក្រុមហ៊ុនរុស្ស៊ីត្រូវបានរាំងស្ទះក្នុងទំហំច្រើនពាន់លានដុល្លារក្នុងរយៈពេលប្រមាណខែចុងក្រោយនេះដែលភាគច្រើនដោយសារតែបញ្ហាការទូទាត់នៅតាមបណ្ដាធនាគារបរទេសនេះបញ្ជាក់តាមទិន្នន័យពីធនាគារកណ្ដាលរុស្ស៊ីការលំបាកក្នុងការទូទាត់បានក្លាយទៅជាបញ្ហាដ៏ធំមួយសម្រាប់សេដ្ឋកិច្ចរបស់រុស្ស៊ីដែលកាន់តែឯកោខ្លាំងឡើងខ្លាំងឡើងបន្ទាប់ពីទីផ្សារពិភពលោកហើយជាលទ្ធផលរុស្ស៊ីត្រូវពឹងផ្អែកកាន់តែខ្លាំងឡើងលើប្រាក់យន់បន្ទាប់ពីទទួលរងនូវទណ្ឌកម្មរបស់លោកខាងលិចក្នុងឆ្នាំ2022ក្រោយពីរុស្ស៊ីបានបញ្ឆេះភ្លើងសង្គ្រាមចូលឈ្លានពានប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈដើមឆ្នាំ2022ធនាគារកណ្ដាលរុស្ស៊ីបាននិយាយថាប្រាក់យន់បានក្លាយជារូបិយប័ណ្ណបដូរប្រាក់ដ៏ចម្បងរបស់ខ្លួននៅក្នុងឆ្នាំនេះដែលមានចំណាយគ្របដណ្ដប់រហូតដល់ទៅជាងពាក់កណ្ដាលនៃការជួញដូររូបិយប័ណ្ណទាំងអស់នៅក្នុងប្រទេសមួយនេះ